ដើមចេញពីបច្ចេកទេសរៀនតាម YouTube កសិករមេរុកនៅក្នុងក្រុងសេរីសុភ័ណ្ឌបានបង្រីកការចិញ្ចឹមបង្កងពីអាងតូចមួយរហូតដល់បង្រីកផ្ទៃដីជាង2ហិកតាដើមចេញពីការស្រឡាញ់ផ្នែកកសិកម្មកសិករមេរុកមានវ័យជាង30ឆ្នាំរស់នៅក្នុងសង្កាត់ភ្នៀតក្រុងសេរីសុភ័ណ្ឌបានចាប់យករបរនៃការចិញ្ចឹមបង្កងអូស្ត្រាលីដោយទទួលបានបច្ចេកទេសពីការសិក្សាតាមប្រព័ន្ធ YouTube ទើបធ្វើឲ្យរុកលោកក៏បានបែកគំនិតក្នុងការចិញ្ចឹមបង្កងពីផ្ទៃដីតូចហ៊ានបោះទុនរហូតដល់មានការពង្រីកផ្ទៃដីដល់2ហិកតាបន្ថែមទៀតលោកលីរតនៈដែលជាម្ចាស់កសិដ្ឋានបង្កងកសិករកម្ពុជាមានទីតាំងនៅភូមិថ្មីសង្កាត់ភ្នៀតបានប្រាប់ឲ្យដឹងថាលោកចាប់របរចិញ្ចឹមបង្កងអូស្ត្រាលីនេះមានរយៈពេលជិត5ឆ្នាំមកហើយដោយសារតែមានការចាប់អារម្មណ៍និងស្រឡាញ់ខាងផ្នែកកសិកម្មជាពិសេសការចិញ្ចឹមបង្កងមិនសូវមានអ្នកចិញ្ចឹមមួយវិញទៀតបង្កងនេះក៏មានតម្រូវការទីផ្សារច្រើនផងដែរទៅប្រុកលោកមានការស្រាវជ្រាវបច្ចេកទេសតាម YouTube និងមើលអ្នកចិញ្ចឹមនៅខេត្តបាត់ដំបងប្រហែល2ម៉ោងក៏ចាប់ផ្ដើមរៀបចំអាងដំបូងតែ50ទៅ60ការ៉េតែប៉ុណ្ណោះដើម្បីសាកល្បងរយៈពេល4ខែឃើញថាវាធំលឿនក៏ចាប់ផ្ដើមពង្រីកផ្ទៃដីជាង300ម៉ែត្រការ៉េឃើញថាទទួលបានផលទើបបង្កើតទីតាំងមួយកន្លែងទៀតដែលមានផ្ទៃដី20,000ម៉ែត្រការ៉េ2ហិកតាដោយយកដើមទុនកម្ចីពីធនាគារកសិកម្មអភិវឌ្ឍន៍ជនបទដើម្បីពង្រីកការចិញ្ចឹមបន្ថែមលោកក៏បានបញ្ជាក់បន្ថែមថាចំពោះទីផ្សារវិញក៏លោកយកទៅលក់តាមបណ្ដាភោជនីយដ្ឋានធំៗដូចជានៅក្នុងក្រុងប៉ោយប៉ែតជាដើមនិងធ្វើការលក់តាមប្រព័ន្ធអនឡាញដូចជា Facebook YouTube TikTok ជាដើមដោយលក់ចន្លោះតម្លៃចាប់ពី17ទៅ25ដុល្លារក្នុង1គីឡូក្រាមតាមរយៈប្រភេទលេខ1និងលេខ2ជាមួយគ្នានោះលោកលីរតនៈក៏បានបង្ហាញពីគោលបំណងជាមួយគ្នានោះលោកលីរតនៈក៏បានបង្ហាញអំពីគោលចំហរបស់លោកចង់ឲ្យបងប្អូនកសិករដែលមានចំណង់ចង់ចាប់យកមុខរបរចិញ្ចឹមបង្កងនេះអាចធ្វើការតាក់ទងទៅរុកលោកអាចធ្វើការតាក់ទងទៅរុកលោកបានដើម្បីធ្វើការបង្ហាត់បង្ហាញនៅបច្ចេកទេសមួយចំនួនក្នុងនោះលោកក៏មានការបង្កាត់ពូជសម្រាប់លក់ជូនបងប្អូនកសិករដែលចង់សាកល្បងក្នុងការចិញ្ចឹមបង្កងអូស្ត្រាលីនេះផងដែរក្រុមហ៊ុនHoodie ផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង